បាទសូមជម្រាបសួរបាទដល់បងប្អូនបងប្អូនទាំងអស់ជាទីរាប់អានបាទអឺថ្ងៃនេះជាថ្ងៃមួយដែលបាទពិសេសផងហើយក៏ជាថ្ងៃមួយដែលថ្ីខ្លាំងបំផុតហើយបាទសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងអឺថ្ងៃនេះគេថ្ងៃប្រកាសលទ្ធផលប្រឡងសញ្ញាបត្របាក់បដប់នៅរាជធានីអបភ្នំពេញនិងខេត្តកណ្ដាល អញ្ចឹងសម្រាប់បងប្អូនបុគ្គជនបាទនៅរសៀលនេះគឺអក្រសួងអប់រំយុវជននិងកីឡានឹងបាទចាប់ផ្ដើមបាទផុសផ្សាយនៅអបញ្ជីឈ្មោះបុគ្គជនជាប់បដប់នៅលើបណ្ដាញសង្គម Facebook បាទផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាហើយនៅតាមវិទ្យាល័យនីមួយៗក្នុងបណ្ដារាជធានីនិងខេត្តកណ្ដាលក៏បានទៅទទួលនៅឈ្មោះ បាទបញ្ជីឈ្មោះតាមមណ្ឌលនីមួយៗមកកាន់វិទ្យាល័យរបស់ខ្លួនបាទដើម្បីធ្វើការបတ်ផ្សាយជូនបងប្អូនជាបৈកជននិងដើម្បីបូកសរុបនៅលទ្ធផលនៃការប្រឡងជាប់អញ្ចឹងនៅក្នុងពេលនេះក៏លោកគ្រូអើលើកយកនៅពាក្យពេចន៍មួយចំនួនយកមកនិយាយបាទទី1ក៏សូម ចូលរួមត្រីអអបាទចំពោះបងប្អូនដែលបានលັດតផលហើយបាទអឺហើយមួយវិញទៀតអឺគឺជាការសោកស្ដាយចំពោះបងប្អូនដែលមិនទៅបានលັດតផលអឺព្រោះអីហាត់អីបានខ្ញុំនិយាយទាំងការទៅលັດតផលនិងការដែលមិនទៅលັດតផលព្រោះការប្រឡងវារមែងមានអ្នកជាប់និងមានអ្នកធ្លាក់ហើយទោះបីយ៉ាងណាក៏ដោយយើងត្រូវតែទៅទៅយកលັດតផលនោះ បាទយកមកដាក់នៅក្នុងខ្លួនទៅហើយយើងព្យាយាមកាយប្រៃវាឡើងវិញទៅគឺយើងធ្វើវាបានល្អបាទគ្នាអ្នកណាចង់អឺឲ្យលទ្ធផលរបស់យើងហ្នឹងបរាជ័យទេពួកនេះបាទប៉ុន្តែក៏វាមានកត្តាមួយចំនួនដែរដែលម្ដងមកពីខ្លួនយើងគឺយើងមិនបានខិតខំឲ្យអស់ពីលទ្ធភាពណាកាលពីមុនមកយើងអត់ខំទេទាល់តែដល់ពេលប្រឡងទើបយើងខំ យើងយើងសវ័យសវារអញ្ចឹងវាផត់ដៃផត់ជើងហ្នឹងតែបើយើងបានខំពីមុនមកយើងនឹងม่មតតការប្រឡងរបស់យើងគឺនឹងទទួលបានលទ្ធផលល្អណាបាទហើយមកវិញទៀតសម្រាប់ប័យជននៅតាមរេតនីខេតផ្សេងផ្សេងគឺនៅថ្ងៃស្អាតណាបាទថ្ងៃស្អាតពេលព្រឹកអឺបណ្ដាញសង្គមផ្សព្វផ្សាយរបស់ក្រសួងអប់រំយុវជននិងកីឡានឹងធ្វើការចែកផ្សាយហើយ អឺនៅតាមមណ្ឌលប្រឡងនីមួយៗក៏ត្រូវបានបិទដែរអញ្ចឹងណាបាទក៏ត្រូវបានបិទដែរបិទបិទបញ្ជីឈ្មោះនឹងដែរអញ្ចឹងអឺប្រសិនបើបងប្អូនជាបេក្ខជនมันអស់ចិត្តมันឃើញឈ្មោះនៅលើបណ្ដាញសង្គមបាទរបស់กระทรวงអប់រំយុវជនកីឡាទេបងប្អូនអាចទៅមើលនៅមណ្ឌលប្រឡងណាមណ្ឌលដែលបងប្អូនប្រឡងហ្នឹងយើងទៅមើលទៅបាទអញ្ចឹងអឺកង្វះខាតវាតែតែមានហើយ អញ្ចឹងយើងដោយថាយើងធ្វើត្រូវបានច្រើនយើងមិនអស់ចិត្តចង់យើងទៅមើលនៅមណ្ឌលណាដែលគេបတ်បាទគេបတ်ផ្សាយតាមមណ្ឌលប្រឡងអឺបងៗអាចទៅទៅមើលនៅតាមមណ្ឌលប្រឡងបានឃើញទេបាទអាហ្នឹងគឺពេលខ្លះទៅយើងមើលលើអត់ឃើញតែទៅមើលនៅនោះឃើញច្បាស់តែឈ្មោះយើងជាប់អីចឹងទៅនេះបាទប៉ុន្តែនៅលើដំណែងសង្គមអត់មានទេអត់មានឈ្មោះទេមានចឹងដែរបងណាមានដែរគាត់ថាវាមានតិចតួចនឹងកម្រនឹងមានផង បាទហើយបើសិនជានេះបងប្អូនទៅមើលនៅមណ្ឌលដែលយើងប្រឡងណាទៅមើលទៅគេបတ်ហើយស្អាតនៅពេលព្រឹកណាសម្រាប់បាយកជនតាមមណ្ឌលខេតនេះក្រៅពីរិទ្ធនីនិងខេតកណ្ដាលអញ្ចឹងសម្រាប់រិទ្ធនីភ្នំពេញនិងខេតកណ្ដាលគឺដូចចញនៅលង្ហិចនេះហើយហើយលោកគ្រូជូនពរបងប្អូនទាំងអស់ជាបាយកជនមានសំណាងល្អនេះបាទទាំងអស់គ្នាណាបាទសម្រាប់លោកគ្រូគឺមិនចង់ឲ្យបងប្អូនណា សំវ័យចិត្តអីទេចង់ថាឲ្យស្រក់ទឹកភ្នែកប៉ុន្តែទឹកភ្នែកតែហូរមកកើចចេញអំពីភៀបរីយពិបាយឃើញទេបាទទឹកភ្នែកហ្នឹងវាមានរសជាតិផ្អែមប៉ុន្តែបើទឹកភ្នែកតែហូរចេញមកកើតុកវាវាបង្ហាញអំពីភៀបសៅខៅអំពីភៀបកើតុកទឹកភ្នែកហ្នឹងវារសជាតិសាបហើយណាបាទរសជាតិសាបហើយអញ្ចឹងប៉ុន្តែយ៉ាងណាក៏ដោយបងណាយើងត្រូវតុក ស្មារតីតុបអារម្មណ៍នេះបាទក្នុងការទទួលយកលទ្ធផលមួយនឹងហើយសម្រាប់លោកគ្រូមិនអាចជួយអ្វីបានទេណាលោកគ្រូបានត្រឹមតែផ្ដោតជាគំនិតបាទក្នុងការពង្រឹងស្មារតីនេះឲ្យនឹងណែនាំថាឲ្យអ្នកទាំងអស់គ្នាខំប្រឹងបាទហើយលទ្ធផលនេះឲ្យឆ្លោះបញ្ចាំងដល់បងប្អូនចំនួនក្រោយនេះសូមឲ្យខំរៀនបាទកុំឲ្យពេលលទ្ធផលចេញមកលទ្ធផលបែបនេះបែបនោះចឹងយើងទទួលយកអត់បានអញ្ចឹងតែ តោះលាយើងខំណាបាទបងប្អូនទាំងអស់គ្នាអញ្ចឹងអឺមានតែប៉ុណ្្នឹងទេបងណាបាទមានតែប៉ុណ្្នឹងសេមីតាលោកគ្រូក៏នឹងចាំតាមដានលទ្ធផលនឹងដូចគ្នាដែរបាទនៅថ្ងៃស្អែកគ្រូលោកគ្រូនៅខេត្តបាទនៅតាមខេត្តអញ្ចឹងអឺចាំតាមដានផលិតផលរបស់បងប្អូនជាបតិជននឹងនៅតាមម្ដាខេត្តទៅនៅថ្ងៃស្អែកដែរលឺមិនណាច់សង្គមណា បាទចឹងវីដេអូនេះលោកគ្រូប៉ណ្ណឹងទៅចោះបាទហើយសូមជូនពរបាទដល់បងប្អូនបុគ្គជនទាំងអស់ណាដែលបានប្រឡងរួចកាលពីថ្ងៃទី6ខែវិច្ឆិកា2023ហើយនឹងប្រកាសលទ្ធផលបាទនៅរសៀលថ្ងៃ23ខែមတ်តិចទៀតនេះនឹងនៅថ្ងៃស្អែកទី24ខែវិច្ឆិកាសូមបុគ្គជនទាំងអស់ទៅសម្ងាត់ល្អនឹងប្រឡងជាប់ទាំងអស់បាទនេះទីអ្វីក៏ឲ្យក៏ល្អដែរបងណាបាទ អសនខុនសុំជំរាបលា